វឹងអូយវល់មុខណាបាក់មានប្រសិទ្ធភាពខ្ពស់ក្នុងការបន្សាបជាតិស្រវឹងតរួមទាំងអស់គ្នាបាក់ជំនួយស្មារតីក្នុងការបើកបបគ្រប់កលៈទេសៈនិងគូក្បាលឲ្យកាន់តែខ្វះហាប់បាកាសម្បូរសារធាតុតូរីនរ៉ូយ៉ាល់ជេលីនិងយឹមសិនលេខ1ពីប្រទេសកូរ៉េបាកាលើកពិភេសជ្ជៈបើកកម្លាំងស្រាបៀស្ពេសអលរចនាល្អឥតខ្ចោះពិសាស្រាបៀស្ពេសអលសូមកុំភ្លេចស្វែងរកអង្គការក្នុងសម្បកកែដើម្បីឈ្នះទឹកប្រាក់សុទ្ធពី1ដុល្លាររហូតដល់1000ដុល្លារស្រាបៀស្ពេសអលក្លិនជាងគេស្រទន់ជាងគេខ្សែភ្លើងតិចណូឡូជីការពារសុវត្ថិភាពលោកអ្នកជាមួយកាមេរ៉ាសុវត្ថិភាពតាមរជនគេហដ្ឋាននិងការិយាល័យจังหวัดนั้นก็จะไปจุดประทัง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 จังหว
Chào mừng các
ស្រវឹងអូយវល់មុខណាបើកមានប្រសិទ្ធភាពខ្ពស់ក្នុងការបំផាត់ជាតិស្រវឹងតរួមទាំងអស់គ្នាបើកជំនួយស្មារតីក្នុងការបើកបបគ្រប់កលៈទេសៈនិងគូក្បាលឲ្យកាន់តែស្វាហាប់បើកសម្បូរសារធាតុតូរីនរ៉ូយ៉ាល់ជេលីនិងយឹមសិនលេខ1ពីប្រទេសកូរ៉េបើកលើកពិភេកជាពេញកម្លាំងស្រាបៀស្ប៉េសលរចនាល្អឥតខ្ចោះពិសាស្រាបៀស្ប៉េសលសូមគុំភ្លេចស្វែងរកអង្គការក្នុងសម្បកកែដើម្បីឈ្នះទឹកប្រាក់សុទ្ធពី $1រហូតដល់$1,000ស្រាបៀស្ប៉េសលខ្លាំងជាងគេស្រទន់ជាងគេសេហ្វូមតិចណូឡូជីការពារសុវត្ថិភាពលោកអ្នកជាមួយកាមេរ៉ាសុវត្ថិភាពតាមរជនគេហដ្ឋាននិងការិយាល័យThank you.
ងស្អាតI'm going to jump like a good one, please.
គឺវិស័យអភិវឌ្ឍន៍គឺស្វែងតែស្វែងតែស្វងអូយវល់មុខណាបើកមានប្រសិទ្ធភាពខ្ពស់ក្នុងការបំផាត់ជាតិស្រវឹងតរួមទាំងអស់គ្នាបើកជំនួយស្មារតីក្នុងការបើកបោកគ្រប់កលៈទេសៈនិងគូក្បាលឲ្យកាន់តែស្វាហាប់បើកសម្បូរសារធាតុតូរីនរ៉ូយ៉ាល់ជេលីនិងយឹមសិនលេខ1ពីប្រទេសកូរ៉េបើកលើកពិភេសជ្ជៈពេញកម្លាំងស្រាបៀរ Special រចនាល្អឥតខ្ចោះពិសាស្រាបៀរ Special សូមគុំភ្លេចស្វែងរកអង្គការក្នុងសម្បកកែដើម្បីឈ្នះទឹកប្រាក់សុទ្ធពី $1រហូតដល់$1,000ស្រាបៀរ Special ខ្លាំងជាងគេស្រទន់ជាងគេសេហ្វូមតិចណូឡូជីការពារសុវត្ថិភាពលោកអ្នកជាមួយកាមេរ៉ាសុវត្ថិភាពតាមរជនគេហដ្ឋាននិងការិយាល័យI'm going to go to the next one. I'm going to go to the next one.
ំជួយមកជួយជំនួយខាងស្បែកខាងនេះគឺជាជំនួយជាជំនួយជាជំនួយមកនេះតែក៏អត់ទេចុកចុកជីកសេងជួយជំនួយជាជំនួយI'm going to go to the next one.
យើងស្ដាយជួយតែម្ដងចូលទៅការស្ដាយសិល្បៈគឺយើងស្ដាយបងខ្លួនគឺយ៉ាងម៉េចទីឈឺស្គាល់ហើយមកទីចាំជិះអីអាចនឹងទីបងពីទីមកសិល្បៈអូសិល្បៈជិះទីបងខ្ញុំមកខ្ញុំឆ្លើយគេជាមួយគ្នាទៅមកទៅជាThank you.